មានព្រះច័ន្ទពេញវង ត្រូវនឹងថ្ងៃ ត្រូវនឹងថ្ងៃ ដែលព្រះសក្យមុនីសម្មា ដែលព្រះសក្យមុនីសម្មា សម្ពុទ្ធ សម្ពុទ្ធ ជាបរមគ្រូទ្រង់ប្រសូត ជាបរមគ្រូទ្រង់ប្រសូត ទ្រង់បានត្រាស់ដឹង ទ្រង់បានត្រាស់ដឹង ជាសព្វញ្ញូពុទ្ធ ជាសព្វញ្ញូពុទ្ធ ប្រាកដឡើងក្នុងលោក ប្រាកដឡើងក្នុងលោក នឹងថ្ងៃ នឹងថ្ងៃ ដែលទ្រង់រលត់ខណ្ឌ ដែលទ្រង់រត់ខណ្ឌ ចូលកាន់បរិនិព្វាន ចូលកាន់បរិនិព្វាន តិថៃនេះ តិថៃនេះ ជាឧបលិខសម័យ ជាឧបលិខសម័យ មួយដល់ឧត្តម មួយដល់ឧត្តម ក្នុងព្រះពុទ្ធសាសនា ក្នុងព្រះពុទ្ធសាសនា គឺជា គឺជា ថ្ងៃសម្រាប់ ថ្ងៃសម្រាប់ ពុទ្ធមាមិកជន ពុទ្ធភាមិកជន ទាំងបព្វជិត ទាំងបព្វជិត ទាំងក្រហម ទាំងក្រហម មកប្រជុំគ្នា មកប្រជុំគ្នា ធ្វើសក្ការៈបូជា ធ្វើសក្ការៈបូជា ចំពោះព្រះសម្មាសម្ពុទ្ធអង្គនោះ ចំពោះព្រះសម្មាសម្ពុទ្ធអង្គនោះ ព្រមទាំង ព្រមទាំង ព្រះធម៌ ព្រះធម៌ ជាបរមពុទ្ធវាទ ជាបរមពុទ្ធវាទ និង និង ព្រះអរិយសង្ឃ ព្រះអរិយសង្ឃ ជាសាវកព្រះអង្គ ជាសាវកព្រះអង្គ ឥឡូវនេះ ឥឡូវនេះ យើងទាំងអស់គ្នា យើងទាំងអស់គ្នា ពុទ្ធសាសនិកជន ពុទ្ធសាសនិកជន បានមកប្រជុំគ្នា បានមកប្រជុំគ្នា ក្នុងបរិវេណ ក្នុងបរិវេណ វត្តកេសរារាម វត្តកេសរារាម បានរៀបចំ បានរៀបចំ គ្រឿងសក្ការៈបូជា គ្រឿងសក្ការៈបូជា មានទានភូមិ មានទានភូមិ និងផ្កាភ្ញីទាំងឡាយ និងការភ្ញីទាំងឡាយ ដើម្បី ដើម្បី តម្កល់ទុកក្នុងទីនេះ តម្កល់ទុកក្នុងទីនេះ ដែលមានព្រះពុទ្ធរូប ដែលមានព្រះពុទ្ធរូប ស្នងព្រះអង្គ ស្នងព្រះអង្គ គង់ជាប្រធាន គង់ជាប្រធាន ហាក់ដូចជា ហាក់ដូចជា បរមសាស្តាអង្គនោះ ព្រះបរមសាស្តាអង្គនោះ ទ្រង់ស្ដេចមកគង់ ទ្រង់ស្ដេចមកគង់ ក្នុងទីចំពោះមុខ ក្នុងទីចំពោះមុខ នៃយើងទាំងអស់គ្នា នៃយើងទាំងអស់គ្នា យើងខ្ញុំសូមថ្វាយ យើងខ្ញុំសូមថ្វាយ នៅគ្រឿងសក្ការៈបូជាទាំងឡាយនេះ នៅគ្រឿងសក្ការៈបូជាទាំងឡាយនេះ ចំពោះព្រះសម្មាសម្ពុទ្ធអង្គនោះ ចំពោះព្រះសម្មាសម្ពុទ្ធអង្គនោះ និងព្រះអរិយសង្ឃ និងព្រះអរិយសង្ឃ រតនៈទាំងបី រតនៈទាំងបី ដោយសេចក្តីគោរព ដោយសេចក្តីគោរព បបិទ្ធព្រះសក្យមុនីបរមគ្រូ បបិទ្ធព្រះសក្យមុនីបរមគ្រូ ព្រះអង្គជា ព្រះអង្គជា បូជារហបុគ្គល បុជារហបុគ្គល របស់ទេវតា របស់ទេវតា និងមនុស្សក្នុងលោក និងមនុស្សក្នុងលោក ឥតមានបុគ្គលណាមួយ តែមានបុគ្គលណាមួយ មិនស្មើនឹងព្រះអង្គឡើយ មិនស្មើព្រះអង្គឡើយ ទោះបី ទោះបី ព្រះអង្គចូលបរិនិព្វាន ព្រះអង្គចូលបរិនិព្វាន បាត់ព្រះរូបព្រះកាយ បានព្រះរូបព្រះកាយ អស់កាលយូរអង្វែងទៅហើយ អស់កាយយូរអង្វែងទៅហើយ ក៏ពិតមែន ក៏ពិតមែន ប៉ុន្តែ ប៉ុន្តែ ទ្រង់បានប្រតិស្ថាន ទ្រង់បានប្រឌិតស្ថាន ព្រះវិសុទ្ធោវាទ ព្រះវិសុទ្ធវាទ គឺព្រះធម៌វិន័យ គឺព្រះធម៌វិន័យ ដ៏បរិសុទ្ធពិសេស ដ៏បរិសុទ្ធពិសេស ទុកជាតំណាងព្រះអង្គ ទុកជាតំណាងព្រះអង្គ ទាំងព្រះគុណ ទាំងព្រះគុណ របស់ព្រះអង្គ របស់ព្រះអង្គ ក៏នៅមានប្រកប ក៏នៅមានប្រកប ទាំងព្រះសរីរកធាតុ ទាំងព្រះសិរីរកធាតុ និងព្រះពុទ្ធរូបស្នងព្រះអង្គ និងព្រះពុទ្ធរូបស្នងព្រះអង្គ ក៏មាននៅប្រកបដែរ ក៏មាននៅប្រកបដែល សូមព្រះដ៏មានបុណ្យ សូមព្រះដ៏មានបុណ្យ ជាបរមសាស្តា ជាបរមសាស្តា ទ្រង់មេត្តាទទួល ទ្រង់មេត្តា ក្ការៈបូជា របស់យើងខ្ញុំព្រះអង្គ របស់យើងខ្ញុំព្រះអង្គ ដែលបានរៀបចំថ្វាយ ដែលបានរៀបចំថ្វាយ ក្នុងទីនេះ ក្នុងទីនេះ ដើម្បីជាផល្លានិសង្ស ដើម្បីជាផល្លានិសង្ស ឲ្យយើងខ្ញុំព្រះអង្គ ដោយយើងខ្ញុំព្រះអង្គ បានប្រកបដោយ បានប្រកបដោយ អធិមនុស្សផល អធិមនុស្សផល វិបុលសព វិបុលសព និងសេចក្តីចម្រើន និងសេចក្តីចម្រើន ដ៏ធំទូលាយ ដ៏ធំទូលាយ អស់កាលជាយូរអង្វែងទៅ អស់កាយជាយូរអង្វែងទៅអ សូមអនុមោទនា សាធុសាធុ សូមអរគុណហើយសូមច្រើនបងញាតិញោមប្រសាទទាំងអស់គ្នាធ្វើបន់នមស្ការ។